សុស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះ channel ដន Sreyoun នឹងលើកយកការសន្ទនាមួយដើម្បីមកបង្ហាត់អ្នកទាំងអស់គ្នា website គេហទំព័រ What types of websites do you often search for តើប្រភេទគេហទំព័រអ្វីដែលអ្នកស្រាវជ្រាវញឹកញាប់ It varies depending on my goal. I prefer entertainment and education websites such as facebook.com, wikipedia.org, and VOA Special English. វាគឺផ្សេងៗគ្នាអាស្រ័យទៅលើគោលបំណងរបស់ខ្ញុំពេញចិត្តគេហទំព័រកំសាន្តនិងការអប់រំដូចជា facebook.com, wikipedia.org និង VOA Special English. How long have you been using them? តើអ្នកបានប្រើប្រាស់ពួកវាអស់រយៈពេលប៉ុន្មានឆ្នាំហើយ I've been using these websites since I was a freshman at university. ខ្ញុំបានប្រើប្រាស់គេហទំព័រទាំងអស់នេះតាំងពីខ្ញុំជានិស្សិតឆ្នាំទី1នៅសាកលវិទ្យាល័យ What do you visit those websites for? តើអ្នកមើលគេហទំព័រទាំងអស់នោះដើម្បីអ្វី I use them to study online or relax after working ខ្ញុំប្រើប្រាស់ពួកវាដើម្បីរៀនតាមប្រព័ន្ធអនឡាញឬក៏សម្រាកបន្ទាប់ពីការងារ What's your favorite website តើគេហទំព័រអ្វីដែលអ្នកចូលចិត្ត I think it probably youtube.com ខ្ញុំគិតថាវាប្រហែលជា youtube.com Can you read websites in English តើអាចអានគេហទំព័រជាភាសាអង់គ្លេសបានទេ Yes I can Most useful websites are written in English បាទខ្ញុំអាចគេហទំព័រដែលមានប្រយោជន៍ភាគច្រើនបំផុតគឺត្រូវបានគេសរសេរជាភាសាអង់គ្លេស What's the most popular website in your country តើគេហទំព័រដែលមានប្រជាប្រិយភាពជាងគេបំផុតអ្វីនៅក្នុងប្រទេសរបស់អ្នក I'm not quite sure but I guess it would be facebook.com ខ្ញុំមិនច្បាស់ឡើយប៉ុន្តែខ្ញុំទាយថាវាគឺជា facebook.com Do you think the youth should use websites as a reliable source of knowledge តើអ្នកគិតថាយុវជនគួរតែប្រើប្រាស់គេហទំព័រដែលមានប្រភពដែលអាចជឿទុកចិត្តបាននៃចំណេះដឹង Not always They should choose their sources carefully មិនជានិច្ចកាលនោះទេពួកគេគួរតែជ្រើសរើសប្រភពរបស់ពួកគេយ៉ាងប្រុងប្រយ័ត្នសូមអរគុណសម្រាប់ការទស្សនាវីដេអូសូមជួយចុច Subscribe Like Share និងរូបកណ្ដឹងទៅកាន់ Channel ដន Sreyoun ដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ